ជាសម្ដេចជីតិក្រុមសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងថារាជរដ្ឋាភិបាលនឹងសកលបងបំពែកបច្ចេកវិទ្យានឹងមជ្ឈមណ្ឌលមួយនៅខេត្តតាកែវដើម្បីឲ្យប្រជាជនសមកับទទួលសេវាតាម Digital ដោយខ្លួនឯងដែលជួយរំកាត់បន្ថយការចំណាយនិងពេលវេលាការថ្លែងយ៉ាងដូចនេះរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងក្នុងឱកាសសម្ដេចអញ្ជើញជាអធិបតីភាពសម្ពោធអគាររដ្ឋបាលថ្មីនឹងសមត្ថផលនៅខេត្តកំពង់ស្ពឺនិងប្រកាសជាខេត្តអស្មីននាប្រកថ្ងៃទី30ខែតឡាឆ្នាំ2024 សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថានាពេលខាងមុខនេះរាជរដ្ឋាភិបាលនឹងសាសឡបងបំពែកប្រព័ន្ធបច្ចេកវិទ្យានៅមជ្ឈមណ្ឌលមួយនៅខេត្តកៅក្នុងការជំរុញប្រជាប្រវត្តស្នាសមនឹងការបដាសេវាសាធរណៈតាម Digital ដោយខ្លួនឯងដើម្បីជំរុញនឹងការបដាសេវាសាធរណៈនៅក្នុងក្របជៀតឲ្យកាន់តែប្រសើរនិងកាត់បន្ថយនឹងការចំណាយនិងពេលវេលាសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងបែបនេះធ្វើឡើងក្នុងឱកាសសម្ដេចអញ្ជើញជាអធិបតីភាព សម្ពោធអគាររដ្ឋបាលថ្មីនៅសមត្តភានៅខេត្តកំពង់ស្ពឺនិងប្រកាសជាខេត្តអមរិននាព្រឹកថ្ងៃទី30ខែតុលាឆ្នាំ2023សម្តេចបានកត់សម្គាល់ថានាពេលបច្ចុប្បន្ននេះការផ្តល់សេវាសាធារណៈដល់ប្រជាពលរដ្ឋគឺមានភាពល្អប្រសើរហើយប៉ុន្តែរាជរដ្ឋាភិបាលចង់ឃើញការផ្តល់សេវាសាធារណៈកាន់តែល្អប្រសើរថែមទៀតហើយប្រព័ន្ធបច្ចេកវិទ្យាគឺដើតតួនាទីយ៉ាងសំខាន់នៅក្នុងការជំរុញក្នុងការផ្តល់សេវាសាធារណៈដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដោយមិនឲ្យប្រជាពល ប្រវត្តិនៅពេលចង់ធ្វើអ្វីមួយមិនចាំបាច់មកដល់ផ្ទូននោះទេប្រជាពរដ្ឋអាចស្នើសុំតាមទូរសាព្តដៃបានតែម្ដងសម្តេចគុកបញ្ជាថាជំរឿនដំបូងរាជរដ្ឋាភិបាលនឹងសាលបងបង្កើតវិជ្ជាមណ្ឌលព័ត៌មានវិជាមួយនៅខេត្តតាកែវសម្តេចធិបតីបានមានប្រសាសន៍បន្តថាឥឡូវការបម្រើសេវារបស់យើងមន្ត្រីរបស់យើងបានចោះផ្ដោតជូនដល់ប្រជាពរដ្ឋកាន់តែខ្លះសម្ព័ន្ធអភិវីពីពីទៅដល់រោងការនោះ ខ្លែងខ្លះអ្នកកាគេថាលឿនម៉េះខ្ញុំផ្ទំសិនបញ្ញាប់ម៉េះចាំខ្ញុំផ្ទំចောင်းដៃហើយចាំតទៅនេះគឺជាអ្វីដែលយើងចាំឃើញហើយចាំឃើញកាលក្រោយយើងបំភាក់រហូតទៅដល់ខាងប្រព័ន្ធ IT ប្រព័ន្ធអីបច្ចុប្បន្នដែលថាអាចប្រតិបត្តិស្នើសុំតាមទូរស័ព្ទដៃតែបន្តហើយចាំទៅបាទនៅ modules សុខាភិបតកាលបាលក៏យើងគិតពីហ្នឹងថ្ងៃមុនឯកឧត្តមជាវ៉ាន់ដេតបានគិតមើលអំពីការរៀបចំប្រព័ន្ធ IT មួយនៅ តាមស្រុកដើម្បីពជាពលរដ្ឋអាចប្រើកុំព្យូទ័រជាមួយអីบ่ត្រូវការបំពេញបែបប័ត្រទៅរដ្ឋបាលដែលថាតកតងទៅនឹងស្ថាប័នធនជាតិដោយមិនចាំបាច់ទៅដល់ធនជាតិហើយយើងបើកើននៅសាកលបងនៅខេត្តកំពង់ស្ពឺអឺនៅខេត្តតាកែវបង្កើតកល័យមួយមជ្ឈមណ្ឌលហ្នឹងបច្ចេកវិទ្យាដើម្បីមកហ្នឹងអោពជាពលរដ្ឋចង់ ចោលឈ្មោះឬមួយក៏បពេញប៉ែបតស្នាលសុំសេវាឲ្យមួយចំនួនពីឆ្នាំខែពីអីចង្ការគាត់បាច់មកគាត់ដាក់តាមនឹងហើយចាំជិះមកទទួលជាមួយក៏ផ្ញើទៅដល់ធ្វើយ៉ាងណាពួកឡូវបច្ច័យគឺជាយើងមានហើយកាត់បតយពេលវេលានិងចំណាយរបស់បងប្អូនឡើងបាទទោះបី២ oral មកដល់កំពង់ស្ពឺមានផ្លូវជាតិ4ផ្លូវ44ក៏ដោយតែបើគាត់មិនចាំបាច់មកចុចតតុសាប់អួយមកផ្លេត វ yeah. you ិជ <único Liberty Overwatch throat> ាការរបស់គាត់ឥឡូវនៅវិជាការកន្លែងខ្លះក៏វិជាការក៏មាន 3G ដែរ 4G ដែរចិច្មកមកមកទទួលបាននេះហើយការធ្វើទំនើបប្រកម្មធ្វើមិនមែនល្អបើទេធ្វើដើម្បីបម្រើប្រជាពលរដ្ឋអញ្ចឹងទៀមទានៅការបង្កើនសមត្ថភាពនិងລະບົບការងារនិងការពង្រឹងទៅដល់មន្ត្រីរបស់យើងដើម្បីទៅធានានៅសេវាសេវាទាំងអស់ទីទាំងបច្ចេកវិទ្យាទាំងអីទៅយើងទៅទំនើបហើយនេះគឺជាការពង្រឹងមូលដ្ឋានអាណត្តិទី7នេះគឺការពង្រឹង តែមិនពង្រឹងនៅលើងគឺក្រុមទេគឺពង្រឹងមូលដ្ឋានតែម្ដងនៅថ្នាក់ជាតិថ្នាក់ក៏យើងត្រូវធ្វើដែរប៉ុន្តែមូលដ្ឋានគឺបុកឈ្មោះទៅហើយថវិកាដែលគ្រោងប្រមាណ100លានដុល្លារកៃបូននោះគឺសម្រាប់24ដែលយើងត្រៀមនេះគឺសម្រាប់បំរើឲ្យការកម្ពស់ទ្រឹងនិងបាញ់ឈ្មោះទៅមូលដ្ឋានតែម្ដងអបរំគឺពង្រឹងថ្នាក់បឋមទៅថ្នាក់ទី12សកលភពបាល់ពង្រឹងមណ្ឌលសកលភាព ពងរឹងពេបបងឯងស្រុកពេខែត សម្ដេចបានថ្លែងថាការធ្វើទំនើបកម្មលើការផ្ដល់សេវាសាធារណៈដល់ប្រជាពលរដ្ឋនេះស្របពេលដ៏បច្ចុប្បន្ននេះនៅតាមបណ្ដាភូមិស្រុកនានា subset មានអ៊ីនធឺណិតប្រើហើយការធ្វើទំនើបកម្មនេះគឺធ្វើមិនមែនធ្វើឲ្យតែល្អមើលនោះទេគឺធ្វើដើម្បីបម្រើដល់ប្រជាពលរដ្ឋហើយដូច្នេះហើយគឺទៀងទានឹងការបង្កើននូវសមត្ថភាពនិងរបៀបរបបការងារដល់មន្ត្រីដើម្បីធានានឹងការផ្ដល់សេវាតាមប្រព័ន្ធបច្ចេកវិទ្យាហើយនេះគឺជាការពង្រឹងមូលដ្ឋាននៅក្នុងអាណត្តិនេះ